សួស្តីអ្នកទាំងអស់គ្នាបាទឥឡូវចូលដល់មេរៀនយើងបន្តទៀតតើតើការនាំចេញរបាយការណ៍ទៅកាន់កម្មវិធី Excel ដែលនៅក្នុងកម្មវិធីវីដេអូមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នារួចមកហើយអំពីរបៀបនៃការបោះពុម្ពរបាយការណ៍នៅក្នុងកម្មវិធី Facebook តែម្ដងបាទឥឡូវនេះយើងឈានចូលទៅដល់ការនាំចេញរបាយការណ៍ទៅកាន់កម្មវិធី Excel ប៉ុន្តែមុននឹងយល់អំពីវិធីនៃការនាំចេញរបាយការណ៍ទៅកាន់កម្មវិធី Excel យើងគួរតែដឹងពីមូលហេតុចម្បងថាហេតុអ្វីយើងត្រូវធ្វើការនាំចេញរបាយការណ៍ណាមួយទៅកាន់កម្មវិធី Excel បាទនៅក្នុងនេះខ្ញុំលើកអំពីមូលហេតុក៏ដូចជាអត្ថប្រយោជន៍សំខាន់នៃការនាំរបាយការណ៍ទៅកាន់កម្មវិធី Excel បាទមូលហេតុទី1ដែលយើងធ្វើការនាំចេញរបាយការណ៍ពី QuickBook មកចូលកម្មវិធី Excel គឺមានថាងាយស្រួលក្នុងការរចនាបន្ថែមយើងឃើញថានៅក្នុងកម្មវិធី QuickBook គឺវាមិនមានលក្ខណៈងាយស្រួលក្នុងការធ្វើការបដូរ font បដូរទំហំឬក៏សរសេរជាអក្សរខ្មែរឬក៏ដាក់បង្ហាញជា logo ឬក៏ការរចនាអ្វីផ្សេងៗទៀតបាទសូមបញ្ជាក់បានផងដែរថានៅក្នុងនេះមិនមែនយើងមិនអាចកែប្រែបានទេយើងអាចធ្វើការកែប្រែបានប៉ុន្តែវាមានភាពលំបាកហើយមួយទៀតនៅក្នុងកម្មវិធីនេះគឺយើងមិនអាចសរសេរ font អក្សរខ្មែរ Unicode បានទេយើងអាចសរសេរបានតែ font Lemon បាទអញ្ចឹងដើម្បីងាយស្រួលក្នុងការសរសេរជាអក្សរខ្មែរដូចជាឈ្មោះក្រុមហ៊ុនជាអក្សរខ្មែរអញ្ចឹងយើងត្រូវធ្វើការនាំចេញមកកាន់កម្មវិធី Excel បាទនេះគឺជាមូលហេតុទី1បាទមូលហេតុទី2គឺងាយស្រួលក្នុងការបោះពុម្ពមានន័យថាប្រសិនបើយើងធ្វើការ print នៅជាមួយកុំព្យូទ័ររបស់យើងផ្ទាល់តែម្ដងនោះមិនមានជាបញ្ហាអ្វីចោទទេប៉ុន្តែប្រសិនបើឧទាហរណ៍ថាម៉ាស៊ីនបោះពុម្ពឬម៉ាស៊ីន printer របស់យើងមានបញ្ហាហើយយើងចង់យករបាយការណ៍ទាំងនោះទៅ print នៅខាងក្រៅឬក៏នៅតាមបណ្ដារោងពុម្ពផ្សេងខ្ញុំសង្កេតឃើញថានៅតាមរោងពុម្ពទាំងអស់នោះភាគច្រើនគឺមិនមានដំឡើងកម្មវិធី QuickBook ទេដូច្នេះយើងក៏មិនអាចយករបាយការណ៍យើងទៅ print បានផងដែរដូច្នេះវាទាមទារយើងធ្វើការ export របាយការណ៍ទាំងនោះទៅកាន់កម្មវិធី Excel ដើម្បីងាយស្រួលក្នុងការបោះពុម្ពនេះគឺជាមូលហេតុទី2ហើយមូលហេតុទី3ដែលសំខាន់ជាងគេដែលអ្នកទាំងអស់គ្នាគួរតែចាប់អារម្មណ៍គឺការជៀសវាងនៃការបែកធ្លាយនៅរបាយការណ៍សំខាន់មានន័យថាប្រសិនបើយើងចង់ផ្ញើរបាយការណ៍ទៅកាន់បុគ្គលណាម្នាក់អាចជា customer ជា vendor ឬក៏ជាបុគ្គលិកផ្នែកណាមួយឧទាហរណ៍ថាបើសិនយើងចង់ឲ្យគាត់ឃើញតែរបាយការណ៍លទ្ធផលបាទសម្រាប់តែខែមករាឬក៏ខែ1បាទអ្វីយើងចង់ឲ្យគាត់ឃើញគឺយើងចង់ឲ្យឃើញតែរបាយការណ៍លទ្ធផលសម្រាប់ខែ1នេះទេប៉ុន្តែបើសិនយើងផ្ញើទៅតែ file តែម្ដងនោះមានន័យថាគាត់នឹងអាចមើលឃើញមិនត្រឹមតែរបាយការណ៍លទ្ធផលសម្រាប់ខែមករាគឺគាត់អាចមើលឃើញទាំងអស់អ្វីដែលមាននៅក្នុងក្រុមហ៊ុនរបស់យើងសម្រាប់របាយការណ៍នេះគាត់ឃើញទាំងអស់ហើយមិនត្រឹមតែរបាយការណ៍នេះទេថែមទាំង balance sheet បាទតើតើទៅនឹងaccount receivable តើទៅនឹង account payable គឺគាត់អាចឆែកមើលឃើញទាំងអស់ដូច្នេះដើម្បីជៀសវាងនៅការដែលធ្វើឲ្យអ្នកដទៃឬក៏អ្នកទី3អាចឆែកមើលរបាយការណ៍ណាដែលយើងមិនចង់ឲ្យគាត់ឃើញវិធីល្អបំផុតគឺយើងត្រូវធ្វើការនាំចេញរបាយការណ៍នោះទៅកាន់កម្មវិធី Excel ហើយចាំយើងផ្ញើរបាយការណ៍នៅក្នុងកម្មវិធី Excel ទៅឲ្យគាត់មានថាគាត់អាចមើលឃើញតែអ្វីដែលយើងបានផ្ញើទៅតែប៉ុណ្ណោះបាទនេះគឺជាមូលហេតុយ៉ាងសំខាន់ដែលធ្វើឲ្យយើងនាំចេញរបាយការណ៍ណាមួយមកកាន់កម្មវិធី Excel បាទនេះអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងសូម flash តែប៉ុណ្ណេះហើយចំពោះរបៀបនៃការនាំចេញលម្អិតខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូបន្ទាប់បាទអញ្ចឹងក្នុងពេលនេះសូមអរគុណ